បាទសូមជម្រាបសួរប្រិយមិត្តនៅក្នុងបណ្ដាញសង្គម YouTube ទាំងអស់គ្នានៅក្នុងគណៈពាណិជ្ជខ្ញុំបាទនឹងអលឹកយកមួយអត្ថបទទៀតឲ្យមកអច្ចជួនប្រិយមិត្តទាំងអស់គ្នាបាទគឺតាកតើងអត់ទៅនឹងបាទអសេម្នាក់អ្វីផងដើម្បីអគ្រូសាស្ត្ររស់នៅមានសេចក្តីសុខគួរតែអនុវត្តវិធី3យ៉ាងនេះជាដាច់ខាតក្រោយពេលអសង្ឃផ្ទះរួចបាទប្រិយមិត្តចង់ដឹងថាវិធីសាស្ត្រទាំង3យ៉ាងតើមានអ្វីខ្លះតើលើសូមតាមបានជាមួយនឹងខ្ញុំបាទដូចតទៅបាទអរិយធម៌ខ្មែរយើងតាំងពីបុរាណកាលមកគឺពិតជាមានជំនឿអខ្លាំងណាស់ទៅលើអបិយជំនឿដែលយើងមិនឃើញហើយមកដល់បច្ចុប្បន្ននេះមនុស្សយើងភាគច្រើនក៏នៅតែមានជំនឿទៅលើអបិយជំនឿផងដែរប៉ុន្តែអាការជឿអនុសូមបងប្អូនកុំងប់ងល់អខ្លាំងពេកហើយអ្នកដែលមិនជឿអនុក៏សូមកុំប្រមាថដែរហើយថ្ងៃនេះផងដែរខ្ញុំនឹងលើកយកជំនឿមួយដែលធ្វើឲ្យគ្រួសាររស់នៅមានសេចក្តីសុខបន្ទាប់ពីបានសង់ផ្ទះរួចព្រោះថាពេលដែលយើងសង់ផ្ទះរួចយើងត្រូវតែធ្វើរឿងមួយចំនួនទើបឲ្យគ្រួសាររបស់យើងរស់នៅបានសេចក្តីសុខហើយមិនមានគ្រោះចង្រៃផ្សេងៗមកបៀតបៀនហើយនោះគឺជាការលើកឡើងរបស់លោកតាអាចារ្យអែមអណេដែលរស់នៅក្នុងភូមិបង្រោឃុំតាំងគ្រូចស្រុកសំរោងស្រុកសំរោងតើងគឺខេត្តកំពង់ស្ពឺដែលបានគុណគូថ្ងៃខែក្រោយសង់ផ្ទះរួចតាមជំនឿដូនតាខ្មែរមួយបញ្ចុះមាសឬគេថាលើក្បាលសសរផ្ទះក្រោយពេលដែលយើងសង់ផ្ទះរួចដូនតាយើងគឺតែងតែយកមាសឬកថាទៅបញ្ចុះលើក្បាលសសរផ្ទះឬក្រោមធ្នឹមផ្ទះហើយការធ្វើបែបនេះព្រោះថាដូនតាខ្មែរយើងមានជំនឿគឺនឹងធ្វើឲ្យក្រុមគ្រួសាររបស់យើងរកស៊ីកាន់មាសបាទនឹងលុយហើយនឹងរស់នៅយ៉ាងមានសេចក្តីសុខក៏ប៉ុន្តែឬក៏ប៉ុន្តែមាសឬកថានោះគេមិនមែនចេះតែចោះឲ្យតែបានតែបាននោះទេមុននឹងបញ្ចោះគឺត្រូវឲ្យគ្រូសុតបាលីមុនគាថាសិនទើបពូកែសាសិទ្ធបន្ទាប់មកយកទៅបញ្ចោះទៅបាទនេះគឺជំនឿទី1ប្រិមិត្តបាទបាទហើយទី2គឺយកក្រណាត់យន់ពណ៌ក្រហមមកបញ្ចុះក្នុងផ្ទះតាមជំនឿដូនតាខ្មែរការយកក្រណាត់យន់ក្រហមទៅបញ្ចុះលើម្នាងគ្នាផ្ទះបាទគឺដើម្បីការពារកូនចៅក្នុងគ្រួសារមិនឲ្យមានអ្វីមកបៀតបៀនបានព្រោះយន់ដែលបានជាស្រ័យពីមិនព្រោះយន់ដែលបានដែលមានបាលីពូកែស័ក្តិសិទ្ធិនោះនឹងតាមការពារយើងនឹងជួយយើងពីសត្រូវខ្មោចព្រះបិសាចមិនអោយចូលផ្ទះបានបាទចំណុចទី2ព្រះមិត្តបាទហើយចំណុចទី3គឺបោះបន្តោយជាស្រ័យពីគឺបាទគឺបោះបន្ទាយជុំវិញផ្ទះ8ទិសអាការធ្វើបែបនេះដើម្បីការពារគ្រួសារនិងកូនចៅរបស់យើងផងដែរកុំឲ្យមានអ្នកមកបៀតបៀនទាំងសត្រូវចិត្តឬឆ្ងាយ
អាបធ្មប់អាចោលូចចោប្លន់ហើយនឹងខ្មោចអព្រឹកពិសាចមកយាយីគឺដូនតាខ្មែរយើងពីដើមតែងតែបោះបន្ទាយបោះបន្ទាយជុំវិញផ្ទះ8ទិសដូនតាខ្មែរយើងអាការនោះគឺអនុវត្តដោយយកដុំថ្មទំហំប៉ុនអកដៃចំនួន8ដុំយកទៅឲ្យគ្រូសោតអបាល័យមុនគេថាបន្ទាប់មកយកក៏យកថ្មទាំង8អនុទៅផ្លុំស្ដោះអបាល័យអានឹងយកទៅកប់ក្នុងដីទាំង8ទិសតាមរបងផ្ទះដែលជាការប្រាប់របស់គ្រូនោះហើយការធ្វើបែបនេះគឺធ្វើឲ្យការរស់នៅរបស់គ្រូសាយើងមានតែសេចក្តីសុខនិងត្រជាក់ត្រជុំគ្មានបញ្ហាអ្វីកើតឡើងនោះទេបាទប្រិមិត្តនេះគឺជាអត្តបទទី1បាទដែរតាក់ទងទៅនឹងជំនឿរបស់ខ្មែរយើងតាំងពីដើមមកបាទគឺអាចារ្យចាស់ពីដើមគាត់មុននឹងធ្វើផ្ទះគឺគាត់ត្រូវធ្វើតាមវិធីទាំង3នេះប្រិមិត្តបាទគឺគាត់រស់នៅគឺមានសេចក្តីសុខសេចក្តីចម្រើនគ្មានអ្វីបៀតបៀនហើយការរកស៊ីរបស់យើងគឺវាឡើងផងដែរបាទគឺការរកស៊ីគឺកាន់តែមានទៅប្រិមិត្តបាទបាទប្រិមិត្តនេះគឺជាអត្ថបទទី1បាទហើយអញ្ចឹងទីនឹងខ្ញុំមកសូមបញ្ចប់អត្ថបទមួយនេះបាទតាមជំនាញឯងហើយប្រិមិត្តដែលពុំតបបាន Subscribe បាទនៅ Channel របស់ខ្ញុំបាទទីនឹងសូមកុំភ្លេចបាទជួយចុច Subscribe បាទនៅ Channel របស់ខ្ញុំបាទនឹងម្នាក់ពិភពបាទសូមអរគុណនិងសូមគោរពលា